សួស្តីអ្នកទាំងអស់គ្នា Hello everyone ថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយខ្ញុំបានលើកយកមេរៀនថ្មីដែលតាក់ទងទៅនឹង English Grade 6 គឺមេរៀនថ្នាក់ទី6ណាមេរៀនអង់គ្លេសថ្នាក់ទី6ដែលសារមេរៀននឹងល្អវាអាចជួយដល់សិស្សានុសិស្សនៅបឋមសិក្សាថ្នាក់ទី6ទាំងអស់ទូទាំងប្រទេសអញ្ចឹងខ្ញុំក៏យកមេរៀននឹងមកចែកម្លែកអញ្ចឹងយើងមើលមេរៀនទី1 Greeting and Introduction ការស្វាគមន៍និងការណែនាំនៅក្នុងមេរៀនហ្នឹងគឺយើងមានតកតើនឹង conversation សន្ទនា reading text អានអំណានអញ្ចឹងយើងចូលមើលកិច្ចសន្ទនា conversation សន្ទនា Good morning my name's Bol អរុនសួស្តីខ្ញុំឈ្មោះ Bol ហ្នឹងគឺជាឈ្មោះរបស់គាត់ណា Good morning I'm Nita អរុនសួស្តីខ្ញុំគឺនីតា How are you តើអ្នកសុខសប្បាយជាទេ I'm fine thank you and you ខ្ញុំសុខសប្បាយអរគុណចុះអ្នកវិញ I'm good How old are you ខ្ញុំសុខសប្បាយតើអ្នកអាយុប៉ុន្មាន I'm 12 years old ខ្ញុំអាយុ12ឆ្នាំ What grade are you in តើអ្នករៀនថ្នាក់ទីប៉ុន្មាន I'm in grade 6ខ្ញុំរៀនថ្នាក់ទី6 Reading text អំណានអញ្ចឹងដំបូងគឺខ្ញុំអានឲ្យអ្នកទាំងអស់គ្នាស្ដាប់ជាភាសាអង់គ្លេសសិនចាំក្រោយមកចាំបកប្រែម្ដងមួយឃ្លារបស់វាអូខេតោះHello, my name is Radha. I am 12 years old. I'm in grade 6. I have a brother and a sister. My brother is Richard. He is 15 years old. He studies in grade 9. He is very good at mathematics. My sister is Ratana. She is 10 years old. She studies in grade 5. She is good at English. We study in the same school. We go to school by bicycle every morning. The school is about 1 kilometer from our house. It takes 15 minutes to get there. Our school is a nice place to study. It has library, garden, playground, and football field. We like our school. អូខេអញ្ចឹង section នេះគឺយើងមើលអំពីការបកប្រែម្ដងខ្ញុំនឹងអានហើយបកប្រែជូនអ្នកទាំងអស់គ្នាអញ្ចឹងយើងចាប់ផ្ដើម Hello my name is Ratha សួស្តីខ្ញុំឈ្មោះរដ្ឋា I am 12 years old ខ្ញុំអាយុ12ឆ្នាំ am in grade 6ខ្ញុំរៀនថ្នាក់ទី6 I have a brother and a sister ខ្ញុំមានបងប្រុសម្នាក់និងប្អូនស្រីម្នាក់ My brother is Richard. He is 15 years old. បងប្រុសខ្ញុំឈ្មោះ Richard គាត់អាយុ15ឆ្នាំ He studies in grade 9. គាត់រៀននៅថ្នាក់ទី9 He is very good at mathematics. គាត់ពូកែខាងគណិតវិទ្យា My sister is Ratna. ប្អូនស្រីរបស់ខ្ញុំឈ្មោះរតនា She is 10 years old. គាត់អាយុ10ឆ្នាំ She studies in grade 5. គាត់រៀននៅថ្នាក់ទី5 She is good at English. គាត់ពូកែខាងភាសាអង់គ្លេសអញ្ចឹងយើងចូលមកខាងក្រោមទៀតដោយសារតែអក្សរច្រើនអញ្ចឹងខ្ញុំកាត់ជា2 slide We study in same school. ពួកយើងរៀននៅសាលាជាមួយគ្នា We go to school by bicycle every morning. ពួកខ្ញុំជិះកង់ទៅរៀនជារៀងរាល់ព្រឹក The school is about 1 kilometer from our house. សាលារៀនមានចម្ងាយ
ប្រហែលជា1 គីឡូម៉ែត្រពីផ្ទះរបស់ពួកខ្ញុំ It takes 15 minutes to get there វាត្រូវចំណាយពេលរយៈពេល15នាទីដើម្បីទៅដល់ទីនោះ Our school is a nice place to study សាលារៀនរបស់ពួកខ្ញុំជាកន្លែងល្អសម្រាប់សិក្សា It has a library, garden, playground and football field វាមានបណ្ណាល័យ សួនច្បារ កន្លែងលេង និងទីលានបាល់ទាត់ We like our school ពួកខ្ញុំស្រឡាញ់សាលារៀនរបស់ពួកខ្ញុំ Well, our lesson has come to the end. Thank you so much guys for watching this video from the start to the end. And please don't forget click like and subscribe my channel. Thank you. See you next video. Bye bye.